មកដល់ថ្ងៃទី22ខែមិនិនាឆ្នាំ2017នេះមានសមាជិកនិងសមាជិកានៃសហព័ន្ធខ្មែរកម្ពុជាក្រោមបានផ្ញើប្រាក់ទៅការិយាល័យវិទ្យុសម្លេងកម្ពុជាក្រោមដើម្បីឧបត្ថម្ភដល់សហព័ន្ធខ្មែរកម្ពុជាក្រោមចូលថ្លែងការណ៍នៅក្នុងមហាសន្និបាតលើកទី 6នាមសប្បុរសជនឧបត្ថម្ភប្រាក់ដល់សហព័ន្ធខ្មែរកម្ពុជាក្រោមចូលថ្លែងការណ៍នៅក្នុងមហាសន្និបាតលើកទី 6 ចាប់ពីថ្ងៃទី 24ខែមេសាដល់ថ្ងៃទី 5ខែឧសភាឆ្នាំ2017ខាងមុខនេះដើម្បីថ្លែងអំពីបញ្ហារបស់ខ្មែរក្រមនៅរ៉េនដេកម្ពុជាក្រមជម្រាបដល់សហគមន៍អន្តរជាតិបានជ្រាបយោងតាមគម្រោងរបស់គណៈកម្មាធិការយុវជនសហព័ន្ធខ្មែរកម្ពុជាក្រមKKFYC បញ្ជាក់ថាឆ្នាំនេះសហព័ន្ធខ្មែរកម្ពុជាក្រមនឹងចំណាយប្រាក់ចំនួន 7,000,000 ដុល្លារដើម្បីឧបត្ថម្ភដល់ប្រសង់យុវជននិងប្រតិភូសហព័ន្ធខ្មែរកម្ពុជាក្រមចូលថ្លែងការណ៍នៅក្នុងវេទិកានេះមកដល់ថ្ងៃទី 21ខែមីនាឆ្នាំ2017នេះមានសប្បុរសជនជាសមាជិកនិងជាសមាជិកានៃសហព័ន្ធខ្មែរកម្ពុជាក្រមនៅប្រទេសនានាបានបរិច្ចាគប្រាក់សម្រាប់ឧបត្ថម្ភដល់ក្រុមយុវជនសហព័ន្ធខ្មែរកម្ពុជាក្រមដើម្បីជួយថ្លែងការណ៍នៅក្នុងអង្គការសហប្រជាជាតិតាមរយៈវិទ្យុសម្លេងកម្ពុជាក្រម VOKK នឹងតាមកម្មវិធីអនឡាញរបស់ក្រុមយុវជនសហព័ន្ធខ្មែរកម្ពុជាក្រមជាបន្តបន្ទាប់ខាងក្រុមនេះជានាមសប្បុរសជនទាំងនោះទី 1 តាមរយៈវិទ្យុសម្លេងកម្ពុជាក្រមលោកថៃខាន់នៅទីក្រុងដេនវើររដ្ឋខូឡូរ៉ាដូសហរដ្ឋអាមេរិកចំនួន 100 ដុល្លារលោកលំកើងនៅទីក្រុងដេនវើររដ្ឋខូឡូរ៉ាដូសហរដ្ឋអាមេរិកចំនួន 20 ដុល្លារអ្នកស្រីលីថាវីនៅទីក្រុងដេនវើររដ្ឋខូឡូរ៉ាដូសហរដ្ឋអាមេរិកចំនួន 50 ដុល្លារ លោកថាច់វិននៅក្រូសានៅទីក្រុងសាណូសេរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចំនួន 60 ដុល្លារលោកជ័យសំណាងនៅប្រទេសអូស្ត្រាលីចំនួន 200 អូស្ត្រាលីស្មើនឹង 150 ដុល្លារសហរដ្ឋអាមេរិកលោកថាច់លីផូនៅក្រូសានៅរដ្ឋវ៉ាស៊ីនតោនស្ទេតសហរដ្ឋអាមេរិកចំនួន 100 ដុល្លារលោកលំខាន់នៅទីក្រុងស្តុកតុនរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចំនួន 100 ដុល្លារលោកត្រាំងសារុងនៅក្រូសានៅប្រទេសអ៊ីតាលីចំនួន 100 ដុល្លារ លោកថៃសុនហៀនជនភៀសខ្លួនខ្មែរក្រមដែលទើបមកដល់សហរដ្ឋអាមេរិកចំនួន 60 ដុល្លារលោកថៃធីនឹងក្រូសានៅទីក្រុងដេនវើររដ្ឋខូឡូរ៉ាដូសហរដ្ឋអាមេរិកចំនួន 50 ដុល្លារលោកថៃលីននឹងក្រូសានៅទីក្រុងដេនវើររដ្ឋខូឡូរ៉ាដូសហរដ្ឋអាមេរិកចំនួន 50 ដុល្លារលោកកេវិននឹងក្រូសានៅទីក្រុងភីឡាដែលភ្យារដ្ឋផេនស៊ីវ៉ានីយាសហរដ្ឋអាមេរិកចំនួន 100 ដុល្លារអ្នកស្រីត្រឹងមលិសថាហៅសុផាសូ នៅទីក្រុងFarriver រដ្ឋ Massachusetts សហរដ្ឋអាមេរិកចំនួន 100 ដុល្លារលោកថាច់ជននឹងក្រូសានៅទីក្រុងសាណូសេរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកចំនួន 100 ដុល្លារលោកស៊ុនកុសលនៅទីក្រុងអូឡាន់ដូរដ្ឋផ្លរីដាសហរដ្ថអាមេរិកចំនួន 150 ដុល្លារលោកហ៊ីរឹមនៅទីក្រុងផតសេឡូស៊ីរដ្ឋផ្លរីដាសហរដ្ឋអាមេរិកចំនួន 40 ដុល្លារលោកសុកបូរិននៅទីក្រុងមែលប៊នរដ្ឋផ្លរីដាសហរដ្ឋអាមេរិកចំនួន 25 ដុល្លារ លោកថាច់ឌីនៅទីក្រុងអូឡាន់ដូរដ្ឋផ្លរីដាសហរដ្ឋអាមេរិកចំនួន 100 ដុល្លារលោកថាច់សូននឹងក្រូសានៅទីក្រុងខូឡូរ៉ាដូស្ព្រីងរដ្ឋខូឡូរ៉ាដូសហរដ្ឋអាមេរិកចំនួន 200 ដុល្លារប្រដ័យប្រគុនថាច់ហាន់ប្រចាំអធិការវត្តពុទ្ធកៈខ្មែរនៅទីក្រុងឡាស់វេហ្កាសរដ្ឋនេវាដាសហរដ្ឋអាមេរិកចំនួន 100 ដុល្លារលោកអេនឌីឡាំនៅទីក្រុងឡាស់វេហ្កាសរដ្ឋនេវាដាសហរដ្ឋអាមេរិកចំនួន 100 ដុល្លារលោកខមៀននៅទីក្រុងឡាស់វេហ្កាសរដ្ឋនេវាដាសហរដ្ឋអាមេរិកចំនួន 100 ដុល្លារ លោកថៃសែននៅទីក្រុងឡាស់វេហ្កាសរដ្ឋនេវាដាសហរដ្ឋអាមេរិកចំនួន 100 ដុល្លារលោកថៃកុកណាំនិងអ្នកស្រីចាន់ធីនៅរដ្ឋណតខូរ៉ូឡៃណាចំនួន 50 ដុល្លារសាខាសហព័ន្ធខ្មែរកម្ពុជាក្រមប្រចាំរដ្ឋវ៉ាស៊ីនតោនស្ទេតឧបត្ថម្ភសម្បត្តិយន្តហោះដល់យុវជនម្នាក់នៅរដ្ឋវ៉ាស៊ីនតោនទទួលរួមប្រជុំនៅ UNPFII នាវរៃញូវយ៉កលោកថៃតងប្រធានគណៈកម្មការវត្តខេមរៈរាំងសីទីក្រុងសាណូសេ នឹងជាប្រធានតំបន់ភៀសកង្លិចសហរដ្ឋអាមេរិកនៃសហព័ន្ធខ្មែរកម្ពុជាក្រមចំនួន 200 ដុល្លារលោកស្រីថាច់ធីគឹមវៀងនិងក្រូសានៅរដ្ឋណតខូរ៉ូឡេណាសហរដ្ឋអាមេរិកចំនួន 200 ដុល្លារលោកសេងសារុំនិងអ្នកស្រីម៉ាំសុខេងនៅទីក្រុងដេនវើជាប្រធានសាខាសហព័ន្ធខ្មែរកម្ពុជាក្រមប្រចាំរដ្ឋខូឡូរ៉ាដូសហរដ្ឋអាមេរិកចំនួន 500 ដុល្លារ
Lok Lipet Negrosa, Notikrong Denver, Rod Colorado Sahara Amrik, Jamnon Has of Dollar. Lok Titan Tree, Notikrong Phnom Penh Protect Cambodia, Jamnon Has of Dollar. Protect Prakun Yang Nara, Ateta retains upon Saman and Nisset, Nisset Khmer Cambodia Krom, No Protect Cambodia, Jamnon Has of Dollar. Samakum Khmer Krom Bot Camera Rasay, Tikrong San Jose, Rod California Sahara Amrik, Jamnon Pira Dollar. Lok Chow Chung, Negrosa. No Victoria, Colombia, Protect Canada, Jamnon, Moradola. Lok Chow San Negrosa, No Victoria, Colombia, Protect Canada, Jamnon, Moradola. Support Saman and Nisset, Nisset Khmer Krom, No Protect Cambodia, Jamnon, Pira Dola. Lok Kim Ramani, Negrosa, No Tikrong Phnom Penh, Protect Cambodia, Jamnon, Moradola. Lok Wang Anh, Negrosa, No Tikrong San Jose, Rod California, Sahara, America, Jamnon, Moradola. Lok Likert, No Tikrong Las Vegas, Rod Nevada Sahara America, Jamnon Pira Dola. Lok Titan Tree, Notikrong Houston, Rod Texas Sahara America, Jamnon Mora Dola. Lok Chawan, Notikrong Seattle, Rod Washington Sahara America, Jamnon Pram Rodola. Lok Benson Choi, Notikrong Seattle, Rod Washington Sahara America, Jamnon Mora Dola. Lok Chow Serai, Notikrong Olympia, Rod Washington Sahara America, Jamnon Mora Dola. Nasraining Hasre Bopa, Noprotin Awe, Jamnon Has of Dola. Nasray Samsoka, no protect Alamang, Jimnon Has of Dola. Lok Tai Hong Negrosa, no the Grand Long Beach, Rod California, Sahara America, Jimnon Pira Dola. Lok King Ramani, Negrosa, no the Grand Long Beach, Rod California, Sahara America, Jimnon Mora Dola. Lok Pritja Jarib, no the Grand Tacoma, Washington, Sahara America, Mora Dola. Lok Sing Samrak, no the Grand Long Beach, Rod California, Sahara America, Jimnon Pira Dola. Lok Lam Savet, Notikrong San Jose, Rod California, Sahara Amrek, Moroi Dola. Pratai Prakun Sing Yang Ratana, Notikrong San Jose, Rod California, Sahara Amrek, Jamnon Moroi Dola. Pratai Prakun Munsaban, Notikrong San Jose, Rod California, Sahara Amrek, Moroi Dola. Pratai Prakun Tai Prajikun, Notikrong San Jose, Rod California, Sahara Amrek, Moroi Dola. Pratai Prakun Trang Tai Yung, Notikrong San Jose, Rod California, Sahara Amrek, Moroi Dola. TP Tam Rajakamavati Kosana online, Rabakrom Yuvajan Sahapon Kame, Cambodia Krom. Lok Thach Tai, Mora Dola. Lok Sun Cheng Chen, Notikrong Phnom Penh, Protect Cambodia, Has of Dola. Lok Thach Samon, Norat Washington Sahara America, Mora Dola. Nasri Keng Sothia, Norat Australia, Mora Has of Dola. Lok London, Norat Sahara America, Has of Dola. Nek Munmajin Chmoch Jamnon Bunnet, Sarap Prak, Pram Roy Mapay Dola. Dambay Chui Control of Sahapon Kame, Cambodia Krom. ចូលត្រែងការនៅក្នុងមហាសន្និបាតនេះសូមលោកអ្នកជាសប្បុរសជនមេត្តាតេកតងប្រដ័យប្រគុណសឹងយ៉ាងរតនាប្រធាននាយកដ្ឋានព័ត៌មានសហព័ន្ធខ្មែរកម្ពុជាក្រមតាមរយៈទូរស័ព្ទលេខ 4088 PO Box 12201 San Jose California 95151 USA លំដាប់តទៅនេះនាងខ្ញុំសឿនចិនដាលោកសឿនថៃធុននិងនាងថៃមេត្តាសូមជម្រាបជូនព័ត៌មានស្រុកខ្មែរនិងព័ត៌មានអន្តរជាតិក្រុមហ៊ុន Chevron និងបង្ហាញវីដេអូបាញ់សម្លាប់លោកកែមលីនៅថ្ងៃទី31ខែមីនាក្រុមហ៊ុន Chevron ដែលជាម្ចាស់ស្ថានីយ៍ប្រេងសាំងកាលតិចនិងផ្ដល់វីដេអូកាមេរ៉ាសុវត្ថិភាពបង្ហាញពីការបាញ់សម្លាប់លោកកែមលីនៅថ្ងៃទី31ខែមីនាខាងមុខនេះ អតីតប្រធានគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីធ្លាប់បានដាក់លិខិតស្នើទៅតុលាការអាមេរិកដើម្បីស្នើឲ្យក្រុមហ៊ុន Chevron ដែលជាម្ចាស់កម្មសិទ្ធិប្រេងសាំងម៉ាកកាលតិចបញ្ចេញវីដេអូដែលបានថតពីកាមេរ៉ាសុវត្ថិភាពពាក់ព័ន្ធហេតុការណ៍លើលោកកែមលីនៅស្ថានីយ៍កាលតិចក្នុងទីក្រុងភ្នំពេញកាលពីខែកក្កដាឆ្នាំ2006កន្លងទៅលោកសំរងស៊ីដែលកំពុងរងបទចោទពីលោក ហ៊ុនសែនពាក់ព័ន្ធនឹងករណីលោកកែមលីនេះដែរនោះបានសរសេរលើ កាលបរិច្ឆេទថ្ងៃ31ខែមីនាឆ្នាំ2017នេះគឺកំណត់ដោយតុលាការសហរដ្ឋអាមេរិកក្នុងរដ្ឋកាលីហ្វ័រញ៉ាដែលក្រុមហ៊ុន Chevron មានទីតាំងរបស់ខ្លួន
អតីតប្រធានគណៈបក្សសង្គ្រោះជាតិបានបន្ថែមថាដូច្នេះតុលាការនៅប្រទេសកម្ពុជាត្រូវរងចាំសេចក្តីសម្រេចរបស់ក្រុមហ៊ុនឆេវរ៉ុនដើម្បីយល់ដឹងពីការពិតស្តីពីឃាតកម្មលើរូបលោកបណ្ឌិតកែមលីជាមុនសិនមុននឹងចេញសាលក្រមណាមួយលើពីបណ្ដឹងណាមួយស្តីពីការចោទប្រកាន់ណាមួយតទៅទៅនឹងឃាតកម្មនេះអ្នកស្រាវជ្រាវនឹងជាអ្នកវិភាគលោកកែមលីត្រូវបានឃាតកបបាញ់សម្លាប់កាលពីថ្ងៃទី10ខែកក្កដាឆ្នាំ2006នៅក្នុងស្ត
ដែលគេប្រើនៅជាង60ប្រទេសក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកមជ្ឈិមបូព៌ានិងអាហ្វ្រិកខាងត្បូងមេធាវីការពារក្តីលោកហ៊ុនសែនលោកទីតិចបានដាក់ពាក្យប្តឹងលោកសំរងស៊ីពីបទបរិហាកេរ្យជាសាធារណៈនិងញុយញងឲ្យប្រព្រឹត្តអំពើបង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គម សំណុំរឿងរបស់លោកសំរងស៊ីដែលបង្ហោះសារនៅលើទំព័រ Facebook ដោយចោទរដ្ឋាភិបាលថានៅពីក្រោយក្នុងនៃអំពើឃាតកម្មលើលោកកែមលីក៏ត្រូវបានបញ្ជូនទៅជំនុំជម្រះរួចហើយតុលាការនិងប្រកាសសារក្រមលើសំណុំរឿងរបស់លោកសំរងស៊ីនេះនៅថ្ងៃទី 30 ខែមីនាពាក់ព័ន្ធនឹងវីដេអូដែលយកចេញពីកាមេរ៉ានៅស្ថានីយ៍សាងកាលតិចនិងកាមេរ៉ាសន្តិសុខ តាមដងផ្លូវពាក់ព័ន្ធនឹងករណីបាញ់សម្លាប់លោកកែមលីនេះដែរតុលាការក៏បានបង្ហាញក្នុងសាវនាកាសនិងមានការផ្សព្វផ្សាយជាសាធារណៈបន្តបន្តមកហើយកាលពីថ្ងៃដើមខែមីនាកន្លងមកនេះក្នុងវីដេអូនោះបានបង្ហាញពីសកម្មភាពបរមនីដែលស្លៀកពាក់អាវដៃវែងខោខូវប៊យនិងពាក់មួកបានបាញ់សម្លាប់លោកកែមលីក្នុងម៉ាត់ក្បែរស្តុបបូកគោក្រោយមកបរមនីនោះ បានរត់ឆ្ពោះសម្ដៅផ្លូវសធិរស់ហើយត្រូវបានប៉ូលីសចាប់ខ្លួននៅចំណុចមុខផ្សារទំនើបអ៊ីអនបានតែម្ដងហេតុការដែលត្រូវប៉ូលីសចាប់ខ្លួនបាននោះមានឈ្មោះជួបសម្លាប់រដ្ឋអាចដាក់កូរ៉េខាងត្បូងសាកសួរលោកស្រីប៉ាក់ជិត 22 ម៉ោងទើបអត់ត្រឡប់ទៅប្រទេសវិញអតីតប្រធាននាយកដ្ឋានកូរ៉េខាងត្បូងប៉ាក់គុនហេ ដែលត្រូវបានតឡាការធ្វើរំដោះខុសអំណាចបានត្រឡប់ទៅគេហដ្ឋានរបស់លោកស្រីវិញនៅព្រឹកព្រលឹមថ្ងៃពុធនេះបន្តពីរដ្ឋអាជ្ញាបានខាត់ខ្លួននឹងសាកសួររហូតដល់22ម៉ោងលោកស្រីមានទឹកមុខស្ងួតហើយដែលសម្ដៅចូលរដ្ឋជនភ្លាមដោយមិននិយាយមួយម៉ាត់ទៅកាន់អ្នកសារព័ត៌មានតោះបីជាអ្នកសារព័ត៌មានជាប់សួរលោកស្រីជាច្រើនសំណួរក៏ដោយពួករដ្ឋអាជ្ញាបានជាប់សួរលោកស្រីប៉ាក់ជុំវិញសំណុំរឿងអូក្រិដ្ឋមួយពាក់
mean are you hocks of Ramsnam, looks like you pretend it up like a bookie, no Saturn out of Korea, that throw about the black PM light, not the lack of Tamalin, tight it up mini. Soon number of battles repack, present barrock come hocker, good looks like I prefer mook, no job on the key at Lapchnam, crowns of numbering me. Bandal Amrujits not looks like young tech bonnet, throw bandrot at Najaklun, Kronu, Miloxray, Choi Chumsil, Mudpack of Bahloxray, Nepotin Krupon, Samsung. Away then I'm all looks like back, Jobrek Babni, Doisa Teluxray, Choi Sunsil, Prabrak to the tier of Bahloxray back, Jimbrit Jobrak P. Krumpon Molanity, Munusator, Moy Chamnoon. Down by the La Pip, Barang lit Rodang, drop some bad by Kachun, Pretendia Tapaday, G. Satiranet. ជាលើកទី1សម្រាប់ប្រទេសបារាំងដែលសេចក្តីប្រកាសទ្រព្យសម្បត្តិរបស់បេក្ខជនប្រធានាធិបតីត្រូវលាតត្រដាងជាសាធារណៈនៅថ្ងៃពុធទី 22មិនិនានេះអញ្ញាធរជាន់ខ្ពស់ដើម្បីដំឡើងភាពជីវិតសាធារណៈ ចាប់ពីម៉ោង 6:00 ល្ងាចថ្ងៃទី 22 មិនិនានេះទៅប្រសិនបើលោកអ្នកចង់ដឹងអំពីទ្រព្យសម្បត្តិរបស់បេក្ខជនប្រធានាធិបតីបារាំងសូមចូលទៅក្នុង website របស់អញ្ញាធរ សម្បត្តិតម្លៃលើសពី 10,000 អឺរ៉ូរថយន្តគណនីធនាគារព្រមទាំងភាគហ៊ុនឬចំណែកទុននៅក្នុងក្រុមហ៊ុនសហគ្រាសនិងបំណុលជាយថាហេតុអមដោយលិខិតបញ្ជាក់ថាជាព័ត៌មានពិតបានក្លាយជាលក្ខខណ្ឌចាំបាច់មួយមុននឹងអាចឈរឈ្មោះជាបេក្ខជនប្រធានាធិបតីបាន
តាមការពិតការប្រកាសទ្រព្យសម្បត្តិមិនមែនលក្ខខណ្ឌថ្មីថ្មោងដែលបេក្ខជនប្រធានាធិបតីបារាំងត្រូវរាយការណ៍ជូនក្រុមប្រឹក្សាធម្មនុញ្ញដែលបេក្ខជនប្រធានាធិបតីបារាំងត្រូវរាយការណ៍ជូនក្រុមប្រឹក្សាធម្មនុញ្ញទន្ទឹមនឹងលក្ខខណ្ឌមួយចំនួនផ្សេងទៀតទេប៉ុន្តែលើកនេះជាលើកទី1ដែលក្រុមប្រឹក្សាធម្មនុញ្ញបានព្រមព្រៀងផ្ទេសេចក្តីប្រកាសព័ត៌មានឲ្យអាជ្ញាធរជាន់ខ្ពស់ដើម្បីដំឡើងភាពជាអ្
Khmer set for car to be net done by Pitim Tote, Brookrom Proxa, Tomanun, Munchong Kern and Yato. I create Muni, Luke Loan Papua, Loy Jotanirka, Bachnout, Nunt for our mean Pipman Smart Kanirka Lang. Pontine a conundrum now by Katjun Protinia Tabaday, Tang Dapmui Rup. Mean Prampi Rup, Tlop, Trugban and Yato, to be net root high. Knonglu, mean cheer them Nangri. Mean tie by Katjun, Patot, Bunet Pano, that dredge long cat, lum hat mini. Paikachun François Fillon die job rung asre game loyrot, the bunk hum jet, first day broca, drop some batches at her neck, a big hack compare. I guess I broca, drop some bat, robot by Kachun, then the moy rope. Nung meme psych, non website, robot, and ya to, chappy, lingy, ni, ro hot dot, hangai broca, let the part watch not, jump the moy, hangai team of pipe by me, sa, people on the brampy. Bent up mock, get a sap, tie sick day broca, robot. Paikachun, P. Rup, Norm Knee, Throw Procured, Knee, but like brought Jum T. P. Second day procast drop some bun. Robot net, snatch out, Tangai T. Prambayus appear, people of Prampy, Nung Throw Retsire took, the website a hot dot, Tangai, pot and nut, cheer, pretend it up a day. Rahot mock turn and chanam people and up P. Second day procast drop some bun, robot Paikachun, pretend it up a day, Tat Knong and chop, but try some nut, robot Krom Proxa, Tomanun, mean tie, Paikachun, chop chanot, but no, die trips of psych, no to snap a day, pluka, crowd, dung little pal. Americ, Nick Uncle, but when I yoke room electronic, Julian Hawk, mock people protect Muslim. Saha around Americ, Nick Uncle. កាលពីថ្ងៃម្សិលមិញនេះបានដាក់ចេញវិធានការបន្តឹងលើការនាំយកឧបករណ៍អេឡិចត្រូនិកនៅលើយន្តហោះដែលហោះហើរមកពីប្រលានយន្តហោះមួយចំនួននៅក្នុងបណ្ដាប្រទេសមូស្លីមនៅតំបន់មជ្ឈិមបូព៌ានិងអាហ្វ្រិកខាងជើងជាការឆ្លើយតបនឹងការគម្រាមកំហែងផ្នែកសន្តិសុខនេះដែលយើងតាមការចុះផ្សាយរបស់ទីភ្នាក់ងារព័ត៌មានរ៉ាយទ័រក្រសួងសន្តិសុខជាតិអាមេរិកបាននិយាយថាអ្នកដំណើរដែលធ្វើដំណើរមកពីប្រលានយន្តជាប់ក្នុងបញ្ជីហាមឃាត់
tablet, opaco jack DVD, computer your day, number sin thought. Putui to win, opaco tangi, throw the duck, no canawali. But off by the crumbs of civil, America. Man look like pick rake on Walter. Pratia near temporary America, Donald Trump. Compong PM, duck of hot motif. Tell a cat for the number top, Pibam Ram, Leporot. More people think Muslim, drop mantala catch up to a day. But the uncle, got man chat with a cab or hacker hell clean it there. Nagnam Pierre, New York or Tamatri uncle, ban a yeta. Ningmaker ham caught your opaco electronic, Jokanong Yan Ha, Del Ha Ha, people take him non promoy, not a man machimbo P. Caria light borte, ban a yeta. Within a canny, good chap and what chap it can't him of a pram, came in your knee. Look tram, old aunt Pichok Jay, cried canum nine peak hat, then room long chow ring rajum room chumra. Protein it up a day, Americ, look donor tram, man a hang not any tack, a canum nine, a yap pay hocks at night about look, good chichok Jay, moik, knocker at some bits on yanny near the umlong the Tanika coast net watch knock and long mock. Can I die, look, ye yam from long chow ring rajum room chumra near that man tam, ye ye the night about look, and I said that we mean. Need our young tam catch upside about deep near Reuter. ក្នុងសន្ទរកថាផ្លែងទៅកាន់គណៈកម្មាធិការសភាជាតិរបស់បក្សសាធារណរដ្ឋលោកត្រាំផ្លែងបែបកំប្លុកកំប្លែងចំអកលោកលើយដល់ក្រុមអ្នករិះគន់និងបង្ហាញទស្សនៈសន្តិធិនិយមថាសំណើច្បាប់ផែទាំសុខុមាលភាពដែលលោកគ្រប់គ្រងនោះគឺត្រូវបានសភាតំណាងរាស្ត្របោះឆ្នោតគ្រប់គ្រងនៅថ្ងៃប្រហ័ននេះ ការកាន់អំណាចរយៈពេល2ខែដំបូងរបស់លោកត្រាំគ្រប់ដណ្ដប់ទៅដោយរឿងរ៉ាវជំរងចម្រាស់មានចាប់ពីការបណ្ដេញទីប្រឹក្សាសន្តិសុខជាតិលោក Michael Flynn រហូតដល់សារនានាដែលលោកត្រាំបានចោទប្រកាន់ទៅលើអតីតប្រធានាធិបតីអាមេរិកលោក Barack Obama ថាបានលួចស្ដាប់ថតសម្លេងអាគារត្រាំ Tower ដែលនោះគឺជាការចោទប្រកាន់មួយដែលនាយកFBI លោក James Comey បានប្រកាសកាលពីថ្ងៃច័ន្ទកន្លងមកថាគ្មានមូលដ្ឋានប៉ុន្តែលោកត្រាំបែរជាមើលឃើញបែបវិជ្ជមានទៅវិញនៅក្នុងសន្ទរកថារបស់លោកដោយថាលោកបានចាត់វិធានការដើម្បី
ពង្រឹងព្រំដែនអាមេរិកជាមួយប្រទេសមិចស៊ិកនិងចង់បង្កើតច្បាប់ប្រមូលពន្ធមួយសម្រាប់ឧបត្ថម្ភដល់ច្បាប់ថែទាំសុខុមាលភាពរបស់លោកអូបាម៉ាលោកលើកឡើងទៀតថាច្បាប់ដកហូតពន្ធលើប្រាក់ចំណេញដែលលោកខិតខំបង្កើតឡើងនឹងព្យាយាមបើកផ្លូវដល់ក្រុមហ៊ុននានាដែលទទួលបានប្រាក់ចំណេញនៅឯបរទេសឲ្យបង់ពន្ធជូនរដ្ឋាភិបាលយ៉ាងច្រើនចាប់ពី3ត្រីលានទៅ5ត្រីលានដុល្លារ លោកអ្នកនាងទទួលបានស្ដាប់ព័ត៌មានប្រចាំថ្ងៃនៃវិទ្យុសម្លេងកម្ពុជាក្រោមនៅក្នុងនេតិវត្តខ្មែរនៅដែនដីកម្ពុជាក្រោមថ្ងៃនេះវិទ្យុសម្លេងកម្ពុជាក្រោមសូមលើកយកប្រវត្តិវត្តប្រជុំសាគរសុខារាមពូលាវថ្មីនៅក្នុងខេត្តពូលាវមកជម្រាបជូនលោកអ្នកបានជ្រាបវត្តនេះបានកកើតឡើងក្នុងឆ្នាំ គ្រិស្តសករាជ1975បើកកើតមកដល់ឆ្នាំ2017នេះវត្តមានអាយុ45ឆ្នាំលោកតាំងសារៈជាប្រធានសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំប្រទេសកម្ពុជាបានស្រាវជ្រាវនិងរៀបរៀងប្រវត្តិវត្តនេះហើយលោកសឿនថៃធុននៃវិទ្យុសំឡេងកម្ពុជាក្រោមសូមអាននៅអត្ថបទនេះជម្រាបជូនលោកអ្នកបានស្ដាប់ដោយតទៅ វត្តប្រជុំសាគរសុខារាមមានទីតាំងចុះជាមួយទីក្រុងពលាវនេះទឹកខាងកើត តាមបណ្ដោយផ្លូវជាតិលេខ4ទឹកខ្មៅប្រេងនគរឆ្ងាយពីទីប្រជុំជនក្រុងពលាវតែប្រមាណជាកន្លះគីឡូម៉ែត្រប៉ុណ្ណោះស្ថិតនៅសង្កាត់លេខ7ទីក្រុងពលាវវត្តនេះកសាងឡើងក្នុងឆ្នាំ1976ក្រោមការផ្ដួចផ្ដើមគំនិតរបស់មន្ត្រីសង្ខេបពលាវដែលពេលនោះរួមមានប្រដាច់ប្រគុនប្រះបញ្ញាវិសាលសឿនអឹមប្រមេយ៍កុនខេតប្រដាច់ប្រគុនវិសាលញ្ញៀនត្រឹងយ៉ាងប្រមេយ៍កុនរងប្រដាច់ប្រគុនប្រមហាអគ្គមេធោតៃធឿនព
Sơn Chun, Pravane Thokon, Nung Prakru Thamija, Pramaha Thamapalo, Sơn Than, Prathim Kanaja, Cat Polio Jet Dam, Domin Kapi Pixa Yang Pisa Mui, Chile Timui, Nokanong Ano Sang Wajara, Nemetre Song Cat, Dai Ban Prophet Lang No Yup Tangan Mui Kat, Kamek Chnam Cha Tosak, Potasakrai Pipon Pramrodabon, Krisakrai Mupon Proboro Chet Sak Mui, Nokanong Wat Serekan Dal, Satat Nokanong Kum Pretamum, Stroke Chirinyo, Cat Polio. Nung no canoe some my prejudice licked the pea, no canoe what the period prejob, cum tuk sap, throck chirinyo, near Kaminia, chnamupon, proboro, jets of pea. Roman trace on canoe cat, yol curta, cat same thing did pick tran, doji cat prater pen, cat clang, cat crumon saw, cat the kmau, cat pregressay, tikrong prenaco, no cat oak cap jit them. Sot the mean what, no canoe tea prejum chun cat, no leg no canoe cat polio, mean what moy, good what cositaram. ដែលគេនិយមថាវត្តពលៀវដែលនោះប៉ុន្តែវត្តនេះមិនមានទីតាំងស្ថិតនៅចំកណ្ដាលទីក្រុងឬជាក្រុងពលៀវនោះទេតែមានចម្ងាយដល់ទៅ3គីឡូម៉ែត្រពីទីក្រុងនេះដូច្នេះពុំអាចអបប្រសងខ្មែរឬសិស្សនិស្សិតខ្មែរដែលមានបំណងចង់បន្តការសិក្សានៅមហាវិទ្យាល័យឬមុខជំនាញផ្សេងៗទៀតទៅកុងឬស្នាក់នៅក្នុងវត្តនេះបានឡើយដូច្នេះចាំបាច់ត្រូវតែមានវត្តមួយស្ថិតនៅចំកណ្ដាលទីក្រុងនេះឬយ៉ាងហោចណាស់នៅជាក្រុងនេះដែរដើម្បីអ
ដែលមានការប្រកាសថាលោកនឹងចូលរួមក្នុងការបោះឆ្នោតជ្រើសរើសប្រធានមន្ត្រីនៅក្នុងសហរដ្ឋអាមេរិកនៅថ្ងៃទី 2 ខែកញ្ញាឆ្នាំនេះលោកសុនសៀវដំណាងរាស្ត្រខេត្តប៉ូលាវលោកសុនសៀវដំណាងរាស្ត្រក្នុងតំណែងលោកសុនដិនលោកលីភីណេសមាជិកក្រុមប្រឹក្សាខេត្តនិងលោកហូមិនប្រធានមន្ត្រីទទួលបន្ទុកអភិវឌ្ឍពង្រីកជីវភាពប្រជាជនវៀតណាមកំណត់ខ្មែរខេត្តប៉ូលាវជាដើមបានសម្រេចសាងសង់វត្តនេះឡើង មន្ត្រីសង្ឃខេត្តទាំងមូលក៏បានឯកភាពជ្រើសរើសប្រដាច់ប្រគុនលំសុកជាប្រាប្រឡាត់កូនខេត្តកុំនៅវត្តបន្ទុំសាកោស្រីភ្នំពូនឬវត្តភ្នំពូនក្នុងឃុំទឹកសាបស្រុកជ្រោយញ៉អកាន់កាប់កសាងវត្តនេះដោយហេតុនេះហើយទើបវត្តនេះមានឈ្មោះជាវត្តប្រជុំសាកោនិងបន្ថែមពាក្យមួយភ្ជាប់ទៀតថាសុកខារាមដោយយកព្រះនាមរបស់ប្រដាច់ប្រគុនលំសុកមកភ្ជាប់ជាមួយប្រដាច់ប្រគុនលំសុកក៏ត្រូវបានមន្ត្រីសង្ឃខេត្តប៉ូលាវតែ
តវត្តប្រជុំសាគរសុខារាមហៅពលិលថ្មីនេះពុំមានពុទ្ធបរិស័ទចំណុះវត្តពិតប្រាកដទេគឺមានតែមន្ត្រីរាជការដែលជាខ្មែរនិងអ្នករកទទួលទាននៅក្នុងទីប្រជុំជនពលិលនិងពុទ្ធបរិស័ទខ្មែរនៅភូមិបើក្នុងស្រុកពលិលខ្លះតែប៉ុណ្ណោះដែលជាពុទ្ធបរិស័ទចំណុះវត្តនេះសមិទ្ធផលដែលបានកសាងឡើងដោយប្រគ្រូចចៅអធិការឡាប់សុករួមមានឧបដ្ឋានសាលាមួយខ្នងធ្វើពីឈើដំបូលសង្កសីព្រះវិហារមួយខ្នងធ្វើពីឈើប្រក់សង្កសីគាត់មួយខ្នងធ្វើពីថ្មប្រក់ក្បឿងនិងតូបតូចមួយធ្វើពីឈើប្រក់សង្កសីផងដែរ
ចំណែកខាវិការទី3នឹងការកសាងដំបងនេះគឺជាបន្ទុកនៃវត្តទាំងអស់ក្នុងខេត្តប៉ូលាវជាពិសេសក្នុងស្រុកពីរគឺស្រុកជ្រញោនិងស្រុកប៉ូលាវតាមការឧបត្ថម្ភជាលើកដំបូងក្នុងសម័យប្រជុំលើកទី2របស់មន្ត្រីសង្កេតដែលធ្វើឡើងនៅក្នុងអំឡុងខែមីនាឆ្នាំ1977នៃវត្តទេពព្រាមប្រជពនោះវត្តនឹងសប្បុរសជនដែលបានចេញជាថវិការច្រើនបំផុត មានដូចជា1វត្តទេពព្រាមប្រជពរបស់ប្រគ្រូត្រង់យ៉ានប្រមេកនខេតចំនួន50000មរយដងពីវត្តមនីសាកោដើមអំពិលរបស់ប្រគ្រូមហាសុតិបាឡោសឿនឈូនប្រាក់កាលេខាធិការកុនចំនួន50000មរយដង3វត្តកំពីសាកោប្រែកជ្រៅរបស់គ្រូថាច់ធឿនប្រាក់អនុគុនសង្កាត់ពលាវចំនួន54000គាត់5លោកសឿនដិនសមាជិកក្រុមប្រឹក្សាខេត្តពលាវបង់ប្រចាំខែក្រុងមួយខែ 2000ដងរហូតពីឆ្នាំនិងបន្ថែមប្រដាច់50000ដងរហូតដល់ពីឆ្នាំនិងវត្តនៅទូទាំងខេត្តពលាវដែលមានសារសម្បត្តិវត្តនោះសតែបានចូលជាថវិការសម្រាប់កសាងវត្តនេះសូមបញ្ជាក់ថាទឹកប្រាក់ចំនួន50000ដងក្នុងសម័យនោះមានតម្លៃខ្ពស់ណាស់ប្រហែលប៉ុនកឋិនក្នុងមួយឆ្នាំមួយឆ្នាំ វត្តដែលធំធំដូចជាវត្តព្រែកជ្រៅវត្តព្រៃជាប់វត្តដើមអំពិលនិងវត្តពលាវចាស់ជាដើមបានយ៉ាងច្រើនជាង2សែនដងដល់3សែនដងតែប៉ុណ្ណោះនិងវត្តតូចៗខ្លះបានមិនដល់1សែនដងផងទេពិតមែនតែវត្តប្រជុំសាគរសុខារាមកើតឡើងដោយគំនិតប្រួយផ្ដើមរបស់មន្ត្រីសង្ឃទូតាំងខេត្តពលាវមែនប៉ុន្តែក្រោយពេលវត្តនេះបានកកើតហើយគេពិនិត្យឃើញថាពុំសូវមានការជួយឧបត្ថម្ភពីមន្ត្រីសង្ឃគាត់ដូចជាពុទ្ធបរិស័ទក្នុងខេត្តនេះឲ្យបានខ្ល
ដែលមានធនធានបន្តិចបន្តួចប៉ុណ្ណោះបើគិតពីឆ្នាំ1972ដល់ឆ្នាំ1972គឺមានម្ចាស់កថានាទានពិសេសដែលបានដង្ហែទៅវាប្រគេនប្រសង់ដែលកងចាំប្រាសាទចំនួន1ឆ្នាំតែពីប៉ុណ្ណោះគឺឆ្នាំ1973ក្រោយពីវត្តនេះបានកសាងចំនួន1ឆ្នាំលោកឧត្តមសេនីយ៍ពុកសំអាន ឯកអគ្គរដ្ឋទូតសាធារណរដ្ឋខ្មែរប្រចាំវៀតណាមខាងត្បូងបានកសាងជាអង្គកថាទៅវាប្រគេនប្រសង់ដែលកងវាសាក្នុងអាវាសនេះនៅឆ្នាំ1975ពុទ្ធបរិស័ទចំណុះជើងវត្តទេពីរៀនប្រជុំក្រុងឃុំទឹកសាបស្រុកជ្រោយញោខេត្តប៉ូលាវបច្ចុប្បន្នខេត្តក្លាំងក្រុមការប្រដូចប្រដៅគំនិតរបស់លោកត្រង់ខាត់ប្រធានគណៈកម្មការវត្តដោយមានការឯកភាពពីព្រះក្រមហារកតៈធម្មោតច្ហុនជាប្រធានសង្ឃវត្តនេះ បានសាងជាអង្គកថានាទានបង្ហែទៅវាប្រគេនប្រសង់ក្នុងវត្តនេះម្ដងទៀតវត្តប្រជុំសាកលសុខារាមពលិទ្ធិថ្មីចាប់ពីកសាងឡើងរហូតដល់ឆ្នាំ1977ត្រូវទទួលរងនូវស្ថានភាពជាអក្សរចំនួន2លើគឺនៅឆ្នាំ1976មានប្រសង់និងពុទ្ធបរិស័ទ1ក្រុមបានប្រដូចប្រដៅកសាងវត្តថ្មីមួយទៀតនៅភពបើដែលមានចម្ងាយពីវត្តប្រជុំសាកលសុខារាមនេះប្រមាណជា2គីឡូម៉ែត្រប៉ុណ្ណោះធ្វើឲ្យវត្តប្រជុំសាកលត្រូវបាត់បង់ពុទ្ធបរិស័ទ1ភាគ
បានឆ្នះសង្គ្រាមលើយន្តខាងត្បូងធ្វើឲ្យមន្ត្រីរដ្ឋការក្រុងរបបចាស់ជាជំនួសជាវត្តនេះត្រូវបែកកាច់ខ្ចាយមួយភេទធំទៀតបើកិត្តពីឆ្នាំ1970មកដល់ឆ្នាំ2017នេះវត្តប្រជុំសាគរសុខារាមមានអាយុទើបតែ 45 ឆ្នាំប៉ុណ្ណោះដោយឆ្លងកាត់ប្រជាអធិការចំនួន4ព្រះអង្គគឺ 1 ប្រដ័យប្រគល់ព្រះនាមសម្បត្តិជាចៅអធិការបច្ចុប្បន្ននិមន្តមកពីខេត្តទឹកខ្មៅស្រាវជ្រាវនឹងរៀបរៀងដោយលោកតាំងសារៈប្រធានសាខាសហព័ន្ធខ្មែរកម្ពុជាក្រមប្រចាំប្រទេសកម្ពុជានិងតាមការផ្ដល់ព័ត៌មានខ្លះៗពីឧបាសកត្រង់លីអតីតប្រធមាចារ្យវត្តសូរិយារាមខ្វែងបបែលថ្មីដែលធ្លាប់កងនៅវត្តប្រជុំសាគរសុខារាមនេះ លោកអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយនៃវិទ្យុសំឡេងកម្ពុជាក្រោមដែលបានផ្សាយជូនលោកអ្នកស្ដាប់នៅពេលនេះចាប់តាំងពីនេះសូមលោកអ្នកនាងរងចាំស្ដាប់កម្មវិធីផ្សាយនិងអានព័ត៌មានរបស់យើងខ្ញុំជារៀងរាល់ថ្ងៃតាមរយៈគេហទំព័រ www.vokk.net នាងខ្ញុំថៃសុជាតាព្រមទាំងសហការីនៃក្រុមផ្សាយទាំងអស់សូមអរគុណនិងសូមជម្រាបលា